បាទខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាទីលោកតាដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គមYouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានព័ត៌មានមួយដែលមានចំណងជើងថាប្លែកភ្នែកលោកខេមរៈសេរីមុនលេងខ្លួនឈុតគេងយប់ក្នុងពិធីខួបកំណើតកូនប្រុសសំណពអ្នកទាំងអស់គ្នាដឹងហើយថាពីមួយថ្ងៃទៅមួយថ្ងៃតារាចម្រៀងប្រុសលោកខេមរៈសេរីមុន រឹតតែល្បីក្នុងវិស័យសិល្បៈរបស់លោកហើយលោកកាន់តែមានសុភមង្គលនិងក្តីសុខកាន់តែខ្លាំងឡើងជាមួយនឹងក្រុមគ្រួសារខណៈពេលដែលកូនៗទាំងបីកាន់តែធំឡើងយ៉ាងគួរឲ្យស្រឡាញ់ជាស្ដែងការពីយប់មិញនេះជាថ្ងៃកំណើតកូនប្រុសច្បងរបស់លោកហើយក្រុមគ្រួសាររបស់លោកបាននាំគ្នារៀបចំពិធីខួបកំណើតយ៉ាងសាមញ្ញក្រុមការជួបជុំក្រុមគ្រួសារយ៉ាងរីករាយបំផុត ប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺតារាប្រុសរូបនេះបានធ្វើការលេងខ្លួនយ៉ាងប្លែកភ្នែកតែម្ដងជាមួយនឹងសម្លៀកបំពាក់សាមញ្ញរលុងរលុងជាឈុតមើលទៅស្រដៀងឈុតគេងយប់តែម្ដងគឺថាមិនលេងខ្លួនដោយកម្មវិធីគេដទៃទៀតទេសំខាន់ឲ្យតែមានភាពរីករាយប៉ុន្តែទោះបីជាស្លៀកពាក់បែបនេះក៏មើលទៅស្រស់ស្អាតទាំងគ្រួសារតែម្ដង ហើយឃើញថាការរៀបចំយ៉ាងសាមញ្ញក្នុងកម្មវិធីនោះបាទព័ត៌មានដែលខ្ញុំបាទបានជម្រាបជូនខាងលើនេះមានតែប៉ុណ្្នឹងសូមអរគុណសូមជម្រាបលា